យើងទៅណាមិនបានដែលសាស័យសមាជួននេះយើងនឹងរកអ្នកស្ដងម្ដែងជាខ្មោចនៅក្នុងផ្ទះនេះបានបាទបាទយើងកុំឲ្យសាស័យសមានេះនៅក្នុងផ្ទះនេះទៀតយើងនឹងរកមនុស្សដែរយកអានេះឲ្យបានដបនេះគឺជាដបដែលគេតែទឹកលោមខ្មោចហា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 អូយអាយសែជួយផងជួយផងទៅពួកឯងថាពួកឯងត្រូវតែដោះអានោះឲ្យបានដោះពួកយល់ទេyou can't get